អនុញ្ញាតគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីអបអរសាទរនីរតនាទទួលបានកូនស្រីជាទីស្រឡាញ់ហើយរីឯឈ្មោះវិញកាន់តែពីរោះក្រោយពីពពោះកូនស្រីអស់រយៈពេល9ខែ10ថ្ងៃមកនៅថ្ងៃនេះភរិយាតារាចម្រៀងលោកនីរតនាទទួលបានកូនស្រីម្នាក់ជាចំណងដៃហើយជាមួយអារម្មណ៍សប្បាយរីករាយពេលបានក្លាយជាឪពុកគេនីរតនាបានបង្ហោះសារនៅលើ Facebook អមជាមួយនឹងរូបថតជាច្រើនសន្លឹកជាមួយនឹងភរិយាកូនស្រីជាទីស្រឡាញ់ព្រមទាំងក្រុមគ្រួសារបន្ថែមនៅសារថាស្វាគមន៍មកកាន់ពិភពលោកដ៏ស្រស់ស្អាតព្រះនាងតូចរបស់ប៉ាកូនស្រីឈ្មោះនីវ៉ាន់មែឡានីហៅក្រៅអូនមែលកូនស្រីប៉ាកើតចំថ្ងៃសុក្រទី6ខែមីនាឆ្នាំ2020វេលាម៉ោង 10:40 នាទីព្រឹកទម្ងន់ជាង3គីឡូក្រាមជាចុងក្រោយនីរតនាសូមអរគុណដល់ពុកម៉ែបងប្អូនទាំងក្នុងនិងក្រៅសិល្បៈចំពោះការប្រួយបារម្ភនិងការជូនពរពេលនេះម៉ាមីនិងបេប៊ីម៉ែលមានសុខភាពនិងសុខភាពល្អណាស់ចាសូមចូលរួមអបអរផងលោកនីរតនាពេលនេះទទួលបានសមាជិកថ្មីមួយរូបហើយគឺជាកូនស្រីម្នាក់យ៉ាងគួរឲ្យស្រឡាញ់រីឯឈ្មោះវិញគឺកាន់តែពីរោះប្លែងគឺនីវ៉ាន់មេឡានីហៅអូនម៉ែលយើងឃើញថាគ្រួសាររបស់គាត់កាន់តែមានសុភមង្គលនិងពោពេញទៅដោយភាពសប្បាយរីករាយចា៎ហើយតកតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា